มันไปตัวเล่นนะชายเริ่มตามโดกีดีภูมิเพียรแดนได้ไอสารมันดังยอดแต่สถิตนะมุนดุลคีรีแดนได้ธรณีตีกำเนิดสมัยในนั่งออนดาเล่นจำนวนปีไข่โดกีรีนังรัตนกีรีว้ามาตามดองเพลาชื่อใจสัญญาสะอาดออกตัวมองการทั่วดำนาปีพนมเปญเตยไข่มันโดกีรีบาจิลานต้องผู้มวยมากเติมตัวมากให้นั่งอะไรนี่ออนดาเมดาลายมันจะบ้างออนเตอเล่นรีสอร์ทซ้สรบแต่เมื่อรีสอร์ทคือไลน์ทานดูอัดขวาแต่สพีบเจียงพร้อมมาตั้งแต่เพลงโอนมังนักไลน์นั่งตะเมงเมงหมกเลยอังให้ตักได้อะไรออนบันตาตำนาตะมกเดียได้เย่ดาวไปออนชีเป็นตัวดาเล้งก้อยเกินแต่สพีบตามเจียงพนมนังจี้ล้างเดินเลิพนมนังมาแต่สพีบปีคอมผู้มิงมอไทยภาษาดังคิวสงัดมองរាត្រីត្រជាំងដោះអើបងពាំងដុនដប់ឲ្យពើមេចុះអាប់ស្រទាប់ព្រៃជ្រៅអូនអើយគេងទៅបងច្រៀងបំពេស្មៅដើមឈើប្រៃប្រឹក្សានិយាយពីតែសភាវិញអើយអូនស្រឡាញ់ខ្យល់ឡើងតិចមកទៅមកមកអូនសบายមួម៉ាញញ៉ាំមកឈប់បលីងឥឡូវអូនជិះម៉ូតូពីអ្នកម៉ាក់កូនតែសភាពសិនរៀមរាណាមុំស្ដាប់រយំនឹងឃ្មុំក្រេបកានេះគេហៅថាទឹកជ្រូកបូស្រាមានទឹកធ្លាក់ជាលោដងភ្នំមានដើមឈើធំផាត់កតុយភ្នែកមកពូមីងឃើញទឹកជ្រូកហែចាំមួយចាតតើឥឡូវអូនរីវីវតែសភាពឲ្យមើលតិចថ្លាឆ្វេបងទឹកលេងស្ដាប់ភ្លេងអូងគឺជាភ្លេងទឹកជ្រោងដងភ្នំអូប្រគំខดដុំដើរយើងថាខែឥឡូវនេះយើងបន្តទៅខេត្តរតនគិរីតាមដងផ្លូវមានដើមឈើអមសងខាងស្រស់ស្អាតម្ល៉េះទេដល់đâyយើងឥឡូវនេះមកដល់បឹងយក្សឡោមស្រាតបឹងឡើងធំបឹងណាណៃហើយបឹងនេះអូនមើលឡើងដាច់កតុយភ្នែកឡោមបានលងអានញាតអើយជំនោរំភើយបងដោយក្លិនកាមានដើមឈើធំព័ទ្ធជំវិញអូនធ្លាប់លើរឿងនេះទៀតពីបឹងយក្សឡោមហ្នឹងណាកាលពីព្រៃនាយមានយក្សឡោមធំមួយបានបាត់កូនស្រីហើយក៏បានហត់ដល់ហោនៅក្នុងព្រៃហើយហត់ឃើញគាត់ក៏បានដល់ដើមឈើម្ដងមួយរហូតដល់ខ្លាចជាបឹងអាធំហ្នឹងបានតមកដល់ឥឡូវយើងហៅថាបឹងយក្សឡោមតែតាមពិតបឹងនេះកើតឡើងដោយសារទឹកជ្រោះធម្មជាតិបន្ទុះភ្នំភ្លើងទេតើទៅមើលតែសភាពបឹងយក្សឡោមទាំងអស់គ្នាដូចអ្នកយើងងូតទឹកលេងនៅបឹងយក្សឡោ